ក្រុមហ៊ុន Toyota សម្រេចចិត្តធំនាំយកលុយសេះចូលខ្មែរដែលមានសង្ឃឹមទៅដល់8ម៉ូដែលមកលក់នៅលើទីផ្សារខ្មែរលែងទិញពីឈ្មួញកណ្ដាលដូចមុនប៉ុន្មានម៉ោងមុននេះលុយសេះទើបតែបង្កើត Official Page លុយសេះ Cambodia ដែលជា Page ផ្លូវការរបស់ក្រុមហ៊ុនដែលឆាប់ៗនេះក្រុមហ៊ុន Toyota នឹងនាំយកម៉ូដែលរថយន្តរបស់ Lexus ជាច្រើនមកដាក់លក់ដែលងាយស្រួលបងប្អូនរកទិញនិងមិនពិបាកទិញតាមឈ្មោះដូចមុនទៀតបើតាមក្រុមហ៊ុន Toyota ធ្លាប់បានបង្ហោះនៅលើគេហទំព័រផ្លូវការ Toyota Cambodia កន្លងមកក្រុមហ៊ុន Toyota នឹងនាំចូលបដិដមុខរថយន្ត Lexus ទៅដល់8ម៉ូដែលសុទ្ធតែកំពូលរថយន្តទៀតដែលកន្លងមក Lexus ក៏នាំចូលមកត្រឹមឈ្មោះកណ្ដាលករាស់មួយចំនួនប៉ុណ្ណោះប្រតែសូរូមិនទាន់ទទួលបានការអនុញ្ញាតឲ្យនាំចូលមកខ្មែរតែពេលនេះ Toyota បានបើកឱកាសនាំចូល Lexus រហូតដល់8សេរីមកលក់នៅកម្ពុជាដែលរួមមាន Lexus LM 750H Lexus LX 600 Lexus NX 750 Lexus OX 500H Lexus NX 250 Lexus LS 500 Lexus OX 750និង Lexus ES 750មកលក់នៅព្រះរាជាណាចក្រកម្ពុជារបស់យើងរថយន្តទាំង8សេរីនេះសុទ្ធតែជាកំពូលឡានហើយដែលពេញនិយមច្រើនណាស់នៅស្រុកយើងដូចជា LM 750H ជាដើមសុទ្ធតែជាកំពូលឡានហើយព្រោះរថយន្ត7កៅអីនេះជាប្រភេទរថយន្តដែលគេប្រើប្រាស់សម្រាប់ដឹកថ្នាក់ដឹកនាំអ្នករកស៊ីនិងអ្នកទិញយកទៅប្រើប្រាស់នៅក្នុងវិស័យភាពយន្តជាដើម MPV ប្រភេទនេះជារថយន្តខ្នាតធំលំដាប់អភិជនដែល Toyota មើលឃើញផ្លូវនេះគឺស័ក្តិសមបំផុតសម្រាប់ទីផ្សារស្រុកយើងដោយសារតែពេលនេះ MPV ក្លាយទៅជាឡានដ៏ពេញនិយមមួយនៅស្រុកយើងព្រោះជា Premium និងអំណាចបំផុតហើយយើងក៏សូមស្វាគមន៍ចំពោះការនាំយកលុយស៊ីមកកម្ពុជាដែរហើយសង្ឃឹមថាតម្លៃនឹងថយចុះដើម្បីឲ្យអតិថិជនខ្មែរគ្រប់គ្រងម៉ូដែលលុយស៊ីកាន់តែច្រើន។